ៀបដែលជាផលិតផលដែលផ្សំបញ្ចូលគ្នាក្នុងសារធាតុ Herbal ដែលមានប្រសិទ្ធភាពខ្លាំងក្នុងការត្រួតពិនិត្យនិងកាត់បន្ថយជាតិស្ករក្នុងឈាមជាពិសេសបញ្ហាទឹកនោមផ្អែមជួយកែតម្រូវប្រព័ន្ធរំលាយអាហារនិងកាត់បន្ថយកម្រិតជាតិស្ករក្នុងឈាមជួយបង្កើនស្ទីមីណានិងថាមពល